ជំរាបសួរអំពូលមីងយាយតាទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកធ្វើស្លស្លហូបចាជាដំបូងខ្ញុំដាក់ដាំទឹកទៅចឹងទៅដាក់គល់ក្រៃម្ទេសចាចូលទៅហើយគ្របវាទុកទៅចាឥឡូវពុះហើយចាហើយបន្លែខ្ញុំក៏បានលាងហើយអស់ដែរចាហើយក៏ជាខ្ញុំចាប់ផ្ដើមដាក់បន្លែចូលទៅចាជារួមបន្លែល្អល្អមែនតើហ្មងចាមានដូចជាល្ពៅត្រប់ផ្សិតចាមានឆែនមែនតើហ្មងចានេះជាត្រីចាឥឡូវខ្ញុំចាប់ផ្ដើមដាក់ត្រីចូលហើយចាអូតំណងខ្លាំងមែនតើហ្មងអ៊ំពូមីងចាដាក់ត្រីចូលទៅចាហើយកូវាចុះកូវាឡើងទៅអ៊ំពូមីងហើយចាអូតំណងខ្លាំងមែនតើហ្មងចាហើយចាប់ផ្ដើមកូវាចុះកូវាឡើងហើយអ៊ំពូមីងហើយចាអូនឹកស្ដាយចាចាចាអ៊ំពូមីងអើយឥឡូវក៏អូនចាប់ផ្ដើមគ្រួវាតុកចាឥឡូវចាប់ផ្ដើមដាក់ប្រហុកដាក់អីទេចាខ្ញុំឆ្នាំវាអីចឹងមកចាដាក់ទឹកក្រៅមិញមកចូលទៅចាចាដាក់ទឹកក្រៅមិញចូលទៅចាពី3វែកទៅណាអ៊ំពូមីងហើយក៏ចាប់ផ្ដើមកូរវាចុះកូរវាឡើងទៅចាហើយចំណងខ្លាំងមែនតើមកចាយកឆ្អឹងចេញណាអ៊ំពូមីងចាឥឡូវបានហើយក៏ចាប់ផ្ដើមដាក់ចូលក្នុងឆ្នាំងសម្លយើងចាអ៊ំពូមីងចាតំណងខ្លាំងមែនតើហ្មងចាឥឡូវមានទឹកត្រីប៊ីចេងស្ករអីហ្នឹងដាក់ចូលអ៊ំពូមីងហើយចានិយាយរួមតំណងជីខ្លាំងមែនតើហ្មងចាអ៊ំពូមីងហើយឆ្ងាញ់ណាស់អ៊ំពូមីងចាឆ្ងាញ់ខ្លាំងមែនតើហ្មងចាអ៊ំពូមីងហើយចាទៀតហ្មងចានេះបន្លែចាគឺមានច្រើនខ្លាំងមែនតើហ្មងចាឥឡូវដាក់ចូលហើយពូមីងហើយចាមានស្អំមានសាំងម៉ៅមានស្លឹកសាំងម៉ៅប្រៃយ៉ាងចាឥឡូវចាប់ផ្ដើមកូរវាចុះកូរវាឡើងហើយចាតំណងខ្លាំងមែនតើហ្មងចាអូពូមីងចាឥឡូវចាប់ផ្ដើមកូរវាហើយចានឹងតំណងមែនតើហ្មងចាឆ្ងាញ់ណាស់អ៊ំពូមីងហើយចាឥឡូវចាប់ផ្ដើមកូរហើយពូមីងហើយចាតំណងឆ្ងាញ់ណាស់ចាឥឡូវចាប់ផ្ដើមកូរច្បល់ចូលច្បល់ឡើងហើយចាផ្លែធម្មជាតិពិតពិតចានឹងតំណងចាឆ្ងាញ់ខ្លាំងមែនតើហ្មងណាអ៊ំពូមីងចាឥឡូវចាប់ផ្ដើមកូរវាចុះកូរវាឡើងហើយចាអ៊ំពូមីងចានឹងតំណងហ្មងចាឥឡូវបានស្លហើយក៏ចាប់ផ្ដើមដួសហូបចាឆ្ងាញ់ខ្លាំងមែនតើនឹងចា